តាមការកត់ត្រានឹងឯកសារដែលនៅសេសសល់រដ្ឋបាលគយនៅកម្ពុជាត្រូវបានបង្កើតឡើងជាទម្រង់ទីចាត់ការរងជាមួយទីចាត់ការរង3ផ្សេងទៀតនៅតាមបណ្ដាប្រទេសឥណ្ឌូចិនរដ្ឋបាលគយគឺស្ថិតនៅក្រោមការគ្រប់គ្រងរួមរបស់អគ្គនាយកគយនិងរដ្ឋកោបារាំងនៅទីក្រុងហាណូយដែលជាទីស្នាក់ការធំរបស់ទេសាភិបាលបារាំងនៅឥណ្ឌូចិនគិតចាប់ពីថ្ងៃទី29ខែមិថុនាឆ្នាំ1951ដែលជាថ្ងៃកំណើតផ្លូវការរបស់អង្គភាពគយរដ្ឋកោកម្ពុជារដ្ឋាភិបាលសម័យនោះបានចេញព្រះរាជក្រមលេខ661នៅសដើម្បីដាក់ឲ្យស្ថិតនៅក្រោមការគ្រប់គ្រងរបស់ក្រសួងហិរញ្ញវត្ថុដើម្បីជំនួសកម្មាភិបាលបរទេសមានបារាំងនិងវៀតណាមមន្ត្រីគយថ្មីចំនួន26នាក់ត្រូវបានជ្រើសរើសក្នុងចំណោមយុវជនខ្មែរនៅវគ្គទី1ក្នុងវគ្គទី2មន្ត្រីគយចំនួន20នាក់ត្រូវបានជ្រើសរើសបន្ថែមក្នុងខែមិថុនាឆ្នាំ1956លុះដល់ថ្ងៃ17មេសាឆ្នាំ1975រហូតដល់ខែមករាឆ្នាំ1979អង្គការគយនេះត្រូវបានរំលាយចោលទាំងស្រុងហើយមន្ត្រីភ្នាក់ងារគយត្រូវបានសម្លាប់ចោលស្ទើរគ្មានសល់ក្រោយថ្ងៃ7មករាឆ្នាំ1979ស្ថាប័នគយរដ្ឋកោត្រូវបានរៀបចំឡើងវិញដោយមាត់ទទេពីអ្នកដឹកនាំស្ថាប័នសេដ្ឋកិច្ចនីចំនួននោះប្រមាណ20នាក់ប៉ុណ្ណោះលុះដល់ខែសីហាឆ្នាំ1979ក្រុមប្រឹក្សាប្រជាជនបដិវត្តន៍កម្ពុជាបានសម្រេចបង្កើតអង្គការគយនិងរដ្ឋកោកម្ពុជាជាផ្លូវការកាលនោះអង្គការគយរដ្ឋកោកម្ពុជាជាអង្គការមុខជំនាញពាក់កណ្ដាលប្រដាប់អាវុធដែលស្ថិតនៅក្រោមការគ្រប់គ្រងរបស់ក្រសួងពាណិជ្ជកម្មក្នុងនិងក្រៅប្រទេសហើយមានភារកិច្ចទី1គឺត្រួតពិនិត្យទំនិញទូទៅរបស់អ្នកដំណើររូបិយវត្ថុលោហៈធាតុនិងថ្មត្បូងពិនិត្យតម្លៃនិងកញ្ចប់បញ្ញាតាមប្រៃសណីនិងមធ្យោបាយដឹកជញ្ជូនទី2អនុវត្តនយោបាយពន្ធនាំចេញនាំចូលនិងអាចទទួលពន្ធផ្សេងផ្សេងទៀតដែលត្រូវប្រគល់ភារៈទី3ពិនិត្យឆៃឆេដើម្បីបង្ការបណ្ដាបទល្មើសនាំចេញនាំចូលភ្នាក់ងារគយនៅពេលនោះត្រូវបានដាក់ឲ្យធ្វើការជានិរន្តរ៍តាមបណ្ដាច្រកអន្តរជាតិសំខាន់ៗដែលមានភារកិច្ចត្រួតពិនិត្យអ្នកដំណើរចេញចូលដែលរួមមានអ្នកជំនាញការវៀតណាមកម្មាភិបាលរបស់កម្ពុជាធ្វើបេសកកម្មចេញចូលទៅក្រៅប្រទេសនិងបណ្ដាភ្នាក់ងារអង្គការអន្តរជាតិនានានៅក្នុងសម័យនោះអង្គការគយរដ្ឋកោកម្ពុជាមានសារាចរណែនាំបណ្ដោះអាសន្នមួយចំនួនសម្រាប់អនុវត្តលើផ្នែកគតិយុត្តស្ដី2បែបបតគយចំពោះរបបអនុញ្ញាតដឹកទំនិញនិងទោសបញ្ញត្តិបែបបតគយចំពោះទំនិញនាំចេញនាំចូលរបបអេវ៉ាន់អ្នកដំណើរចេញចូលបែបបតគយចំពោះទំនិញនាំចេញនាំចូលរបស់គណៈប្រតិភូការបរទេសបទបញ្ញត្តិនៃអង្គការគយចំពោះអាកាសយានសាមញ្ញបទបញ្ញត្តិនៃអង្គការគយចំពោះនាវាដឹកទំនិញនិងអ្នកដំណើរចេញចូលក្រឹតច្បាប់សម្រាប់រថយន្តកប៉ាល់និងនាវាចេញចូលការកំណត់ចំពោះសម្បត្តិ Hub Prisoner ក្រោយពីមានរបបនយោបាយថ្មីកំណើនការនាំចេញនាំចូលនៅកម្ពុជាមានការកើនឡើងជាលំដាប់ទីតាំងបន្ថែមរបស់សាខាគយនៅតាមច្រកព្រំដែននានាត្រូវបានបង្កើតឡើងហើយភ្នាក់ងារគយរដ្ឋកោថ្មីក៏ត្រូវបានរើសបន្ថែមផងដែរក្នុងអំឡុងឆ្នាំ1979ដល់ឆ្នាំ1988ភ្នាក់ងារគយបានកើនពី44នាក់ដល់250នាក់ក្រោយមករដ្ឋសភានៃរដ្ឋកម្ពុជាបានអនុម័តនិងប្រកាសឲ្យប្រើប្រាស់ច្បាប់ស្ដីពីពន្ធលើទំនិញនាំចេញនាំចូលយោងតាមក្រឹត្យលេខ57ក្រចុះថ្ងៃទី26កក្កដាឆ្នាំ1989ដែលបានចែងពីបទបញ្ញត្តិទូទៅស្ដីពីការបង្កើនពន្ធលើទំនិញនាំចេញនាំចូលជាសមត្ថកិច្ចរបស់អង្គការគយរដ្ឋកោតារាងពន្ធគយឆ្នាំ1993ថ្មីត្រូវបានរៀបចំឡើងដោយយោងតាមសេចក្តីសម្រេចលេខ002សសរោចុះថ្ងៃទី14ខែកញ្ញាឆ្នាំ1993របស់ក្រសួងហិរញ្ញវត្ថុនិងក្រុមជំនួយចាត់ចែងរបស់អ្នកជំនាញការអន្តរបស់អង្គការសហប្រជាជាតិប្រចាំនៅកម្ពុជាតារាងពន្ធគយថ្មីនេះត្រូវបានបកប្រែចេញពីភាសាបារាំងនិងត្រូវបានដាក់ឲ្យប្រើប្រាស់ទូទាំងប្រទេសក្រោមការដឹកនាំរបស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុអគ្គនាយកដ្ឋានគយនិងរដ្ឋកោកម្ពុជាបានពុះពៀននៅរាល់ឧបសគ្គជាបន្តបន្ទាប់
អគ្គនាយកដ្ឋានគយនឹងរដ្ឋកោកម្ពុជាសម្រាប់បានជោគជ័យការកសាងច្បាប់និងបទបញ្ញត្តិគ្រប់គ្រងនីតិវិធីគយសម្រាប់ដំណើរការគយនឹងរដ្ឋកោក្នុងការផ្ដល់ការជឿទុកចិត្តដល់សហគមន៍ធុរកិច្ចក៏ដូចជាការអនុវត្តកំណែទម្រង់តាមស្តង់ដារអន្តរជាតិដែលបានបោះពុម្ពផ្សាយមានជាអាចកម្រងច្បាប់និងបទបញ្ញត្តិគយនិងច្បាប់ពាក់ព័ន្ធនឹងគយបទបញ្ញត្តិស្តីពីគយកិច្ចសហការរវាងរដ្ឋបាលគយនិងសមាជិកពាក់ព័ន្ធបទបញ្ញត្តិពាក់ព័ន្ធនឹងបញ្ជីតំណែងហាមឃាត់និងតំណែងចោះកម្រិតកំណត់យុទ្ធសាស្ត្រនិងកម្មវិធីការងារកំណែទម្រង់និងទំនើបកម្មនីតិវិធីបែបបទបញ្ចេញតំណែងពីគយតារាងពន្ធគយកម្ពុជាសវនកម្មក្រោយពេលបញ្ចេញតំណែងពីគយការសិក្សារយៈពេលបញ្ចេញតំណែងពីគយយន្តការភាពជាដៃគូគយផ្នែកឯកជននិងឯកសារផ្សេងទៀតស្របតាមការវិវត្តឥតឈប់ឈរនៃបច្ចេកវិទ្យានិងសកលភាវូបនីយកម្មទាំងមន្ត្រីគយនិងអ្នកជំនួញឬជើងសារគយចាំបាច់ត្រូវមានជំនាញនិងចំណេះដឹងប្រកបដោយវិជ្ជាជីវៈពាក់ព័ន្ធនឹងការបញ្ចេញទំនិញពីគយដូចនេះហើយទើបអគ្គនាយកដ្ឋានគយនិងរដ្ឋកោរៀបចំកម្មវិធីបណ្ដុះបណ្ដាលជាបន្តបន្ទាប់ជូនដល់មន្ត្រីគយផងនិងវិស័យឯកជនផងដោយមានដូចជាការផ្សព្វផ្សាយច្បាប់និងបទបញ្ញត្តិទាក់ទងនឹងគយវគ្គបណ្ដុះបណ្ដាលពីរបៀបប្រើប្រាស់ប្រព័ន្ធស្វ័យប្រវត្តិកម្មគយវគ្គបណ្ដុះបណ្ដាលស្ដីពីសវនកម្មក្រោយការបញ្ចេញតំណែងនិងវគ្គបណ្ដុះបណ្ដាលផ្សេងៗទៀតអគ្គនាយកដ្ឋានគយនឹងរដ្ឋកោកម្ពុជាមានទស្សនៈវិស័យក្នុងការអភិវឌ្ឍខ្លួនឲ្យក្លាយជារដ្ឋបាលគយទំនើបនិងមានបេសកកម្មពន្លឿននិងស្រួលដល់ការធ្វើពាណិជ្ជកម្មស្របច្បាប់ការប្រមូលថវិកាជាតិការធ្វើឲ្យប្រសើរឡើងនូវសុវត្ថិភាពសង្គមនិងសន្តិសុខជាតិនិងការធ្វើឲ្យមាននិរន្តរភាពនៃការអភិវឌ្ឍសេដ្ឋកិច្ចរបស់កម្ពុជាដើម្បីឲ្យបានសម្រេចបានទស្សនៈវិស័យទាំងនេះមន្ត្រីគយបានបំពេញភារកិច្ចរបស់ខ្លួនដោយប្រកាន់ខ្ជាប់នូវតម្លាភាពគណនេយ្យភាពសុចរិតភាពការគោរពវិន័យជំនាញវិជ្ជាជីវៈហើយការងារជាក្រុមសម្ដៅផ្ដល់សេវាសាធារណៈអនុលោមតាមច្បាប់និងបទបញ្ញត្តិពាក់ព័ន្ធនឹងការប្រតិបត្តិការគយក្រៅពីការងារជំនាញនៅក្នុងប្រទេសគយក៏បានចូលរួមយ៉ាងសកម្មក្នុងការបំពេញតួនាទីរបស់ខ្លួនលើឆាកអន្តរជាតិកម្រិតពិភពលោកកម្រិតតំបន់និងកម្រិតទ្វេភាគីមានជាអាចកិច្ចសម្រួលពាណិជ្ជកម្មការអនុវត្តកិច្ចព្រមព្រៀងពិភពលោកការអនុវត្តកិច្ចព្រមព្រៀងសេរីពាណិជ្ជកម្មអាស៊ាននិងដៃគូអាស៊ានកិច្ចសម្រួលការដឹកជញ្ជូនទំនិញកម្មវិធីកំណែទម្រង់និងទំនើបកម្មគយកម្មវិធីប្រយុទ្ធប្រឆាំងការរំលោភកម្មសិទ្ធិបញ្ញាកម្មវិធីប្រយុទ្ធប្រឆាំងអុក្រិតកម្មអន្តរជាតិនិងកម្មវិធីកសាងធនធានមនុស្សក្រៅពីមានធនធានមនុស្សប្រកបដោយវិជ្ជាជីវៈអគ្គនាយកដ្ឋានគយនិងរដ្ឋកោក៏មានគោលនយោបាយនានាដើម្បីរួមចំណែកដល់ការប្រកួតប្រជែងក្នុងកិច្ចសម្រួលពាណិជ្ជកម្មអន្តរជាតិដែលស្របតាមគោលនយោបាយរបស់រដ្ឋាភិបាលរដ្ឋបាលគយបាននឹងកំពុងធ្វើទំនើបកម្មប្រព័ន្ធព័ត៌មានវិទ្យាក្នុងនោះមានប្រព័ន្ធស្វ័យប្រវត្តិកម្មទិន្នន័យគយអាស៊ីគូដាដែលត្រូវបានចាប់ផ្ដើមកសាងពីឆ្នាំ2006ដាក់អនុវត្តសាកល្បងឆ្នាំ2008និងចាប់ផ្ដើមពង្រីកបន្ថែមនៅឆ្នាំ2010ដែលគិតមកដល់បច្ចុប្បន្នបានដាក់ឲ្យអនុវត្តនៅទូទាំងប្រទេសដែលគ្របដណ្ដប់បាន 99.99% នៃប្រតិបត្តិការនាំចេញនាំចូលជាមួយគ្នានេះប្រព័ន្ធស្វ័យប្រវត្តិកម្មហានិភ័យគយក៏ត្រូវបានដាក់ឲ្យប្រើប្រាស់ទន្ទឹមគ្នានឹងប្រព័ន្ធស្វ័យប្រវត្តិកម្មទិន្នន័យគយអាស៊ីគូដាផងដែរទន្ទឹមនឹងការសម្រួលនៃនីតិវិធីគយតាមរយៈប្រព័ន្ធស្វ័យប្រវត្តិកម្មយន្តការនៃការធ្វើសវនកម្មក្រោយពេលបញ្ចេញទំនិញពីគយជាវិធានការដែលមានប្រសិទ្ធភាពដើម្បីរកឲ្យឃើញនៅបទល្មើសនានាពាក់ព័ន្ធនឹងសកម្មភាពនាំចេញនាំចូលក្រោយពេលបំពេញបែបបទរួចដើម្បីសម្រួលនឹងពន្លឿនសកម្មភាពពាណិជ្ជកម្មក៏ដូចជាកំណើនសេដ្ឋកិច្ចជាតិយន្តការភាពជាដៃគូគយផ្នែកឯកជនក៏ត្រូវបានបង្កើតឡើងចាប់តាំងពីឆ្នាំ2010ទន្ទឹមគ្នានឹងការអនុវត្តកិច្ចសម្របសម្រួលពាណិជ្ជកម្មយោគយល់គ្នាទៅវិញទៅមកដើម្បីដោះស្រាយបញ្ហានិងឧបសគ្គនានាពាក់ព័ន្ធនឹងការងារគយប្រកបដោយប្រសិទ្ធភាពយន្តការនេះត្រូវបានដំណើរការជាបន្តបន្ទាប់បង្ហាញនូវលទ្ធផលគួរឲ្យកត់សម្គាល់ព្រមទាំងទទួលបានការចាប់អារម្មណ៍ពីមជ្ឈដ្ឋានអន្តរជាតិផងដែរ
ដើម្បីបង្កើនប្រសិទ្ធភាពក្នុងការគ្រប់គ្រងនិងកំណែទម្រង់ហិរញ្ញវត្ថុសាធារណៈជាពិសេសពាក់ព័ន្ធនឹងកិច្ចសហការទប់ស្កាត់និងបង្ក្រាបអំពើរត់គេចពន្ធតាមគ្រប់រូបភាពគណៈកម្មការអន្តរក្រសួងត្រូវបានបង្កើតឡើងសម្រាប់ធ្វើប្រតិបត្តិការបង្ក្រាបបទល្មើសគេចពន្ធទ្រង់ទ្រាយធំដោយឡែកប្រតិបត្តិការមធ្យមនិងទ្រង់ទ្រាយតូចត្រូវបានអនុវត្តជាប្រចាំដោយគយលទ្ធផលវិជ្ជមានគួរឲ្យកត់សម្គាល់នៃការបង្ក្រាបនៃអំពើរត់គេចពន្ធមានផលិតផលតេឡាសេឡាភេសជ្ជៈស្រាបៀរគ្រឿងអេឡិចត្រូនិកគ្រឿងអគ្គិសនីគ្រឿងបន្លាស់រថយន្តសម្ភារៈសំណង់និងគ្រឿងឧបភោគបរិភោគបារីរូបិយប័ណ្ណនិងឧបករណ៍ហិរញ្ញវត្ថុការរំលោភកម្មសិទ្ធិបញ្ញាការរត់ពន្ធគ្រឿងញៀនផលិតផលសាយតេសអាវុធជាតិផ្ទុះសម្បត្តិវប្បធម៌និងការនាំចូលនាំចេញខុសច្បាប់នៅសំណល់គ្រោះថ្នាក់ទំនិញក្លែងក្លាយនិងទំនិញជាប់កម្រិតកំណត់ឬហាមឃាត់ផ្សេងទៀតទន្ទឹមនឹងនេះដែរក្នុងន័យពង្រឹងស្មារតីទទួលខុសត្រូវរបស់មន្ត្រីគយក្នុងការប្រមូលចំណូលជូនរដ្ឋថ្នាក់ដឹកនាំក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុក្រោមការដឹកនាំរបស់ឯកឧត្តមបណ្ឌិតអូនពាន់មនីរតន៍ទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុតែងតែណែនាំការរំលឹកជាប្រចាំនិងបានចុះបេសកកម្មត្រួតពិនិត្យការងារនិងសួរសុខទុក្ខមន្ត្រីគយនៅតាមមូលដ្ឋានក្នុងគោលបំណងពង្រឹងកិច្ចដំណើរការនិងការអនុវត្តនីតិវិធីគយនិងពង្រឹងប្រសិទ្ធភាពការប្រមូលពន្ធជូនរដ្ឋដោយមានការអនុវត្តវិធានការកិច្ចសម្រួលពាណិជ្ជកម្មការពង្រឹងអនុលោមភាពការបង្ការការបង្ក្រាបអំពើរត់គេចពន្ធនិងវិធានការផ្សេងផ្សេងទាំងនេះអគ្គនាយកដ្ឋានគយនឹងរដ្ឋកោបានទទួលលទ្ធផលក្នុងការប្រមូលចំណូលបង់ចូលថវិការដ្ឋមានវឌ្ឍនភាពគួរឲ្យកត់សម្គាល់ដោយហេតុនេះហើយទើបយើងឃើញមានកំណើនពន្ធគយលើសពីផែនការហើយនឹងកើនឡើងជាបន្តបន្ទាប់ក្រៅពីការងារជំនាញជាតិនិងអន្តរជាតិអគ្គនាយកដ្ឋានគយនឹងរដ្ឋកោកម្ពុជាក៏មិនភ្លេចផងដែរនៅសកម្មភាពមនុស្សធម៌នានាដូចជាការឧបត្ថម្ភកងទ័ពដោយយោងតាមពិធីសារនៃចំណងសម្ព័ន្ធមេត្រីភាពរវាងកងពលធំអន្តរកម្មលេខ2និងអគ្គនាយកដ្ឋានគយនឹងរដ្ឋកោកម្ពុជាថ្នាក់ដឹកនាំនិងមន្ត្រីនៃអគ្គនាយកដ្ឋានគយបានចុះសួរសុខទុក្ខនិងសំណេះសំណាលព្រមទាំងចែកជូននៅអំណោយរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីជូនដល់នាយទាហាននាយទាហានរងនិងពលទាហានក្នុងកងពលធំអន្តរាគមន៍លេខ2ជាសម្ភារៈមួយចំនួនដូចជាគ្រឿងឧបភោគបរិភោគប្រេងឥន្ធនៈនិងថវិកាជាបន្តបន្ទាប់ក្រៅពីនេះអគ្គនាយកដ្ឋានក៏មានកម្មវិធីផ្សេងៗទៀតដែរដូចជាការឧបត្ថម្ភគ្រូពេទ្យស្ម័គ្រចិត្តនិងឧបត្ថម្ភកាកបាទក្រហមហើយអគ្គនាយកដ្ឋានក៏មិនភ្លេចពីសុខទុក្ខមន្ត្រីគយដែលបានចូលនិវត្តន៍ផងដែរដោយបង្កើតកម្មវិធីសង្កហមិត្តគយដើម្បីផ្តល់ទំនុកបម្រុងដល់ពលរដ្ឋជាបន្តបន្ទាប់